គ្រាន់តែមានបើក Facebook មកភ្លាមគឺថាឃើញបងប្អូនគ្នាយើងផ្ញើមកច្រើនខ្លាំងមែនទែនថា TikTok នៅក្នុងស្រុកខ្មែរអាចនឹងបើកឲ្យរកលុយនៅពេលឆាប់ៗដំបូងឡើយមានអត់សូវជឿដែរពេលដែលឃើញគេប្រាប់បែបហ្នឹងណាដល់ពេលមានទៅបើកមើលព័ត៌មានលម្អិតផ្សេងពីបងប្អូនខាង content creator ពីបងប្អូនផ្សេងទៀតដែលគាត់បានទទួលព័ត៌មានទាំងអស់នោះណាហើយក៏បានឃើញថាព័ត៌មានមួយហ្នឹងគឺជាការពិតមែនតើដោយសារតែការពីថ្ងៃទី13 14ហ្នឹងពេកក្រសួងហ្នឹងគេក៏បានផុសឲ្យយើងហ្នឹងចូលរួមជាមួយនឹងសិក្ខាសាលារបស់គេមួយដែលនិយាយទាក់ទងទៅនឹង TikTok monetization product ដែលនៅក្នុងវគ្គហ្នឹងគឺគេនិយាយទាក់ទងទៅនឹងការសហការជាមួយនឹងក្រុមហ៊ុន TikTok ណាដែលអនុញ្ញាតឲ្យខ្មែរយើងនៅប្រទេសខ្មែរយើងអាចរកលុយបានជាមួយនឹង TikTok ហើយនៅក្នុងវគ្គសិក្ខាសាលាហ្នឹងខ្ញុំអត់ទាន់ដឹងច្បាស់ដែរទេថាគេនិយាយពីអីខ្លះតើក្រសួងនឹងគាត់បានសហការនឹងដាក់ផ្សាយពាណិជ្ជកម្មនៅក្នុងស្រុកខ្មែរយើងនឹងមាន option អីគេខ្លះនោះទេដោយសារតែជាធម្មតានៅក្នុង TikTok គេមាន option ច្រើនដែរបងប្អូនដែលអាចរកលុយបានអញ្ចឹងណាដូចជារកជាមួយនឹងការ live ជារកជាមួយនឹងការលក់ product ផ្សព្វផ្សាយពាណិជ្ជកម្មអីផ្សេងលក់ product នៅក្នុងនឹងតែម្ដងនៅលក្ខណៈបែបគេហៅថា TikTok shop បងប្អូនហើយមួយវិញទៀតអ្វីដែលខ្ញុំចង់បានបំផុតហ្នឹងគឺ option មួយឈ្មោះថា creator reward program បងប្អូនអាហ្នឹងវាដូចជា YouTube របស់យើងដែរអញ្ចឹងណានៅក្នុង YouTube យើងបាននេះហើយអ្នកនរគ្នានៅក្នុង YouTube ខាងក្រសួងហ្នឹងគេធ្លាប់ចរចាគេធ្លាប់សហការជាមួយនឹងក្រុមហ៊ុន YouTube ទៅយើងអាចបើករកលុយនៅខ្មែរយើងណាហើយឥឡូវនេះគឺចូលមកដល់ TikTok វិញម្ដងហើយនៅពេលដែលយើងផុសវីដេអូឬមួយក៏យើងផលិតមាតិកាទៅពេលដែលអ្នកមើលគាត់មើលវីដេអូរបស់យើងដល់នាទីទីប្រហែលឬមួយក៏មើលដល់ចប់អញ្ចឹងទៅវាចាញ់លោតចាញ់ពាណិជ្ជកម្មអញ្ចឹងបើសិនជាលោតចាញ់បែបហ្នឹងគឺយើងអាចទទួលបានចំណូលរៀងគួរសមដែរជាមួយនឹង TikTok ណាអញ្ចឹងសរុបឲ្យជ្រុំមកវិញបើសិនជាអ្វីដែលខ្ញុំបាននិយាយនៅខាងលើណាបើសិនជា TikTok គេបើកឲ្យមកទាំងអស់មកគឺអ្នកដែលគាត់ជាអ្នកផលិតមាតិកាអ្នកដែលគាត់ធ្វើវីដេអូផុសនៅលើ TikTok គាត់នឹងអាចរកចំណូលបានតែច្រើនអាស្រ័យទៅលើគាត់មានសមត្ថភាពណាហើយល្អខ្លាំងមែនទែនជាដំណឹងល្អខ្លាំងមែនទែនសម្រាប់ពួកខ្ញុំដែលជាអ្នកផលិតមាតិកាជាអ្នកផលិតវីដេអូដាក់បង្កើតមាតិកាឲ្យបងប្អូនគាត់ទស្សនាអញ្ចឹងណាអញ្ចឹងដោយសារតែនៅក្នុង TikTok ដូចខ្ញុំបង្ហោះវីដេអូច្រើនដែរបងប្អូនប៉ុន្តែយើងមិនអាចរកលុយបានអញ្ចឹងទៅយើងបង្ហោះចោលហើយមានគ្នាយើងបងប្អូន creator ជាច្រើនអ្នកផលិតមាតិកាជាច្រើនដែលគាត់ផលិតទៅអត់បានចំណូលអីសោះជាមួយនឹង TikTok គឺនិយាយទៅគឺថាផុសផ្សាយតែលក់ផលិតផលអីអញ្ចឹងទៅហើយអ្នកខ្លះទៅគាត់បានតែ view ចោលអញ្ចឹងណាផុសឲ្យតែមានអ្នកស្គាល់ទៅតាមនឹងអញ្ចឹងទៅប៉ុន្តែបើថៃបានចំណូលអីអត់ទេមានតែបានពីការលក់ផលិតផលការផ្សព្វផ្សាយអីចឹងវិញមួយទៀតបើសិនជាបងប្អូនចង់ដឹងថា account របស់យើងនឹងអាចរកលុយបានឬក៏មិនបានបងប្អូនអាចចូលទៅក្នុង TikTok របស់យើងហើយចូលកន្លែង YouTube Studio ហើយឆែកមើលថា option របស់យើងនឹងមានដែរឬមួយក៏អត់ option ដែលអាចរកលុយបានណាប៉ុន្តែបច្ចុប្បន្ននឹងគឺអត់តន់មានទេបងប្អូនអញ្ចឹងអាចនឹងឆាប់ខាងមុខអ្នកនរគ្នាអាចថាអូខេបើសិនជាគេលើដំណឹងមកថាអូឥឡូវ YouTube ឬមួយក៏សំទោស TikTok របស់យើងនឹងអាចរកលុយបានហើយអញ្ចឹងបងប្អូនអាចទៅឆែកមើលទៅនឹងឲ្យថាតើមានដែរឬមួយក៏អត់នៅពេលដែលខាងក្រសួងហ្នឹងក៏ទម្លាក់ដំណឹងដ៏ល្អនឹងមកអញ្ចឹងណាអញ្ចឹងអ្វីដែលយើងត្រូវទន្ទឹងរង់ចាំហ្នឹងគឺដំណឹងល្អពីក្រសួងគាត់អាចនឹងទម្លាក់ថាអូខេឥឡូវហ្នឹងខាងប្រទេសកម្ពុជារបស់យើងហ្នឹងគេនឹងបើក available ឲ្យហើយអញ្ចឹងយើងទៅឆែកមើលទៅហើយសម្រាប់លក្ខខណ្ឌអ្នកនរគ្នាលក្ខខណ្ឌជាទូទៅពេលបច្ចុប្បន្នហ្នឹងលក្ខខណ្ឌសម្រាប់ប្រទេសរបស់គេដូចជាប្រទេសដែលអាចអនុញ្ញាតឲ្យរកលុយបានហ្នឹងមានតែប្រមាណទេមានបច្ចុប្បន្នហ្នឹងដូចជាមានតែ6 7ទេបងប្អូនហ្នឹងហើយប្រទេសទាំងអស់ហ្នឹងគេលក្ខខណ្ឌរបស់គេគឺតតែអ្នកនរគ្នាមានអ្នក follow ចំនួន 10k ហើយមានអាយុ18ឆ្នាំមួយវិញទៀតតតាអ្នកនរគ្នានឹងរក view បានប្រហែលខ្ញុំអត់សូវដឹងច្បាស់អ្នកនរគ្នាគ្រាន់តែដឹងថាអ្នកដែល follow របស់ TikTok របស់យើងត្រូវតែមានចាប់ពី 10k ឡើងទៅអ្នកនរគ្នាហើយនឹងមានអាយុ18ឆ្នាំអូខេហើយខ្ញុំមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាហើយដោយសារតែមានគ្នាយើងបងប្អូនគ្នាយើងខ្លះក៏គាត់អត់ដឹងថាកន្លែងហ្នឹងគេមិនអាហ្នឹងហា TikTok ហ្នឹងគេរកលុយបានមិនហើយឃើញក្រសួងផុសឃើញគេផុសប្រងព្រានណាអាហ្នឹងគេធ្វើមិនគេទៅចោះឈ្មោះគេទៅអញ្ចេះមួយចោះមួយមែនអត់ទេកាលពិតទៅបើសិនជា TikTok របស់យើងក៏រកលុយបានបើសិនជាមាន option រកលុយណាគឺវាមានចាញ់នៅក្នុងរបស់យើងនឹងតែម្ដងគឺមិនបាច់ទៅចោះឈ្មោះចោះអីទេគឺវាចាញ់នឹងតែម្ដងណាគ្រាន់តែយើង set up តឡើងវាទៅដាក់កងដាក់អីផ្សេងបើសិនជាមានណាតឡើងទៅគឺយើងអាចបើកពាណិជ្ជកម្មរកលុយបានហើយហ្នឹងហើយអរគុណហើយខ្ញុំមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាបាទអរគុណបាយបាយ